កីឡាករគុនខ្មែរពីររូបគឺកណ្ដុលជ្រែកដីឡុងពិសិដ្ឋនិងខ្លាចាស់ជ័យស៊ីណេតទទួលសុំឲ្យអ្នករៀបចំការប្រកួតប្រដាល់ប្រចាំស្ថានីយ៍ទូរទស្សន៍នានាចាប់គូឲ្យពួកគាត់បានប្រកួតយ៉ាងហោចណាស់ម្ដងក្នុងមួយខែខណៈអ្នកទាំងពីរមិនសូវទទួលបានឱកាសឡើងសង្វៀនហើយពេលខ្លះត្រូវខកខានឡើងសង្វៀនជាច្រើនខែថែមទៀតដែលធ្វើឲ្យប៉ះពាល់ទៅដល់ស្នៀតប្រកួតនិងបញ្ហាសេដ្ឋកិច្ចគ្រួសារក្នុងនោះកណ្ដុលជ្រែកដីឡុងពិសិដ្ឋបានរៀបរាប់ថារយៈពេលប្រមាណជិតកន្លះឆ្នាំមកនេះរូបគេបានឡើងសង្វៀនត្រឹមតែម្ដងប៉ុណ្ណោះពោលគឺនៅក្នុងកម្មវិធីប្រដាល់ Champion គុនខ្មែរនៃស្ថានីយ៍ទូរទស្សន៍ Town កាលពីសប្ដាហ៍ទី1នៃអំឡុងដើមខែមករាកន្លងទៅជាងណាក្រោយការប្រកួតនេះឡុងពិសិដ្ឋនៅមិនទាន់បានឡើងសង្វៀនជាថ្មីនៅឡើយទេទន្ទឹមនោះកូនសិស្សនៃក្លឹបខ្លារខិនមានរិទ្ធរូបនេះបានទទូចសុំឲ្យមានការចាប់គូដើម្បីឲ្យរូបគេបានប្រកួតត្រឹម2ដងក្នុងមួយខែព្រោះរូបគេអះអាងថាការខកខានឡើងសង្វៀននេះបានប៉ះពាល់ទៅដល់ក្បាច់ប្រកួតនិងសេដ្ឋកិច្ចគ្រួសាររបស់គេផងដែរតាមឆ្នាំហ្នឹងត្រឹមបានមួយនេះចាកាលពីខែ12ខែ11អីបានយើងមានប្រកួតឈ្នះឈ្នះមួយនេះកាលហ្នឹងវាយនៅកំពង់សោមហ្មងមិនវាយប៉ុសហ្នឹងវាយរបៀបកលាជាតិបាទប៉ុន្តែបើវាយតាមប៉ុសអត់មានឈ្មោះវាយហ្នឹងអត់ហើយបងអត់ហើយជាប៉ុន្មានខែដែលយើងអត់មានឈ្មោះវាយគឺច្រើនហើយចូល4ខែ4ខែ4ខែបាទមានដឹងកតាអីខ្លះដែលយើងបានអត់មានឈ្មោះវាយគឺអត់ស្អីដឹងដែរបងតែយើងមានដឹងដំណឹងលេចលឺថាដោយសារតែអត់គូអូគេបាក់ចាប់គូឬក៏បាក់ចាប់គេថាមិនបាក់ចាប់គូបាទសម្រាប់យើងនៅពេលដែលបានប្រកួតរយៈពេលយូរអញ្ចឹងវាមានប៉ះពាល់ដល់ការបង្ខាត់របស់យើងថាយើងអត់សូវបានបច្ចេកសមត្ថភាពឬក៏អត់សូវមានចំណូលគឺការប្រកួតអត់សូវបានញឹកញាប់អញ្ចឹងគឺវាយ៉ាងវាយទៅអត់សូវល្អគឺអត់សូវដាស់ដៃដាស់ជើងនេះបាយដូចកៀងផ្លឹកផ្លឹកបងបាទតែសម្រាប់ចំណូលវិញយើងខានបាយយូរវាប៉ះពាល់ខ្លាំងគឺប៉ះពាល់ដែរបងគឺអត់បានលុយអញ្ចឹងយើងសម្រាប់យើងថាយើងត្រូវចំណាយប្រចាំថ្ងៃអីយើងមិនដែរវាប្រហែលគឺយើងចំណាយប្រចាំថ្ងៃយើងចាយព្រឹកល្ងាចវាច្រើនដែរបងបាទសូមបងប្អូនជួយគ្រប់គ្រងខ្ញុំឲ្យជួយឋាននេះជួយចាប់គួរខ្ញុំបានច្រើនបងមកខែ2សុំ2ប្រកួតបងបាទអរគុណមាតសូមប្រាប់តាមទៅដល់បងប្អូនស្រដៀងគ្នាកីឡាករជើងចាស់គុនខ្មែរមួយរូបទៀតគឺកីឡាករជ័យស៊ីណេតកាលពីពេលថ្មីៗនេះក៏បានបង្ហាញការងឿងឆ្ងល់ដែរចំពោះការបញ្ជូនឈ្មោះទៅរួចហើយប៉ុន្តែមិនមានការចាប់គូឲ្យប្រកួតទាំងដែរកីឡាកររូបនេះអះអាងថានៅប្រកួតបានទាំងលក្ខណៈមិត្តភាពជាតិនិងអន្តរជាតិជាមួយគ្នាកីឡាករជ័យស៊ីណេតក៏បានទទូចសុំឲ្យមានការចាប់គូពីសំណាក់ស្ថានីយ៍ទូរទស្សន៍នីមួយៗថាយ៉ាងហោចណាស់សុំតែមួយប្រកួតក្នុងមួយខែប៉ុណ្ណោះប្រសិនបើស្ថានីយ៍គិតថារូបគេជាកីឡាករចាស់ស្មាតសូមប្រាប់តាមទៅដល់បងប្អូនឬមួយក៏ដូចតាមកញ្ចក់អ្នកគ្រប់គ្រងតាមកញ្ចក់ទូរទស្សន៍នានាសូមជួយផ្តល់ឱកាសក៏ដូចជាផ្តល់កម្លាំងចិត្តការដែលបន្តការចាប់គូឲ្យខ្ញុំវាយផងព្រោះខ្ញុំអាចនៅតែស្រឡាញ់និងចូលចិត្តហើយក៏ខ្ញុំបដិញ្ញាថានឹងខំប្រឹងប្រែងបង្កើនសមត្ថភាពរបស់ខ្ញុំដើម្បីមានកេរ្តិ៍ឈ្មោះបានវាយគ្រាន់នឹងនិយាយទៅគឺគ្រាន់នឹងដោះស្រាយជីវភាពគ្រួសារក៏ដូចជាបញ្ហាសង្គមប្រទេសជាតិ
ជាការកត់សម្គាល់សម្រាប់កណ្ដុលជ្រែកដីឡុងពិសិដ្ឋនៅមិនទាន់មានឈ្មោះប្រកួតនៅឡើយទេក្រោយរូបគេបានយកឈ្នះកីឡាករថៃនៅសង្វៀននៃទូរទស្សន៍ថោនកាលពីអំឡុងដើមខែមករាកន្លងទៅដែលឡាយជ័យស៊ីណេតក៏នៅមិនទាន់មានឱកាសឡើងសង្វៀនទៀតដែរក្រោយយកឈ្នះកីឡាករខុនសៃហាដោយសន្លប់Yeah.
ត្រូវទៅជាជំនះគឺកីឡាករ